ដល់កម្រមួយក្បាលត្រូវបានជន់មិនស្គាល់មុខចាប់អាកោសម្លាប់ចោលត្រីផ្សោតមួយក្បាលត្រូវជន់ចង្រៃមិនស្គាល់មុខចាប់អាកោសម្លាប់ចោលរួចយកទៅបោះចោលនៅក្រោមស្ពានកោះពួរត្រូវបានប្រជាពលរដ្ឋប្រទះឃើញត្រីផ្សោតមួយក្បាលនេះបានជាប់មងអ្នកនេសាទហើយចំណងជាត្រូវបានគេអាកោសម្លាប់ចោលទើបដោះចេញពីមងជុំវិញនឹងករណីងាប់ត្រីផ្សោតដល់កម្រនេះលោកណែនចម្រើនប្រធានមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រះសីហនុបានថ្លែងប្រាប់អ្នកកសែតថាលោកនឹងចាត់មន្ត្រីឲ្យចុះទៅពិនិត្យនិងធ្វើការស្រាវជ្រាវជាបន្តនេះខ្ញុំស៊ីណៃពី KBNU